ពួកខ្ញុំកណាមានចម្ងល់អំពីវិបស្សនាសូមទូលសួរលោកចាស់គ្រូថាមានលោកគ្រូមួយរូបលោកថាវិបស្សនាមិនមែនជាកម្មដ្ឋានវិបស្សនាមិនមានកម្មដ្ឋានវិបស្សនាមិនមែនជាធម៌ការរលត់វិបស្សនាជាធម៌ទៀងមានស្រាប់លោកថាគ្រប់យ៉ាងកើតឡើងក្នុងលំហនៃវិបស្សនាវិបស្សនាជាធម៌មានខាងដើមហើយមាននៅខាងចុងវិបស្សនាមានអីមកជាអារម្មណ៍ត្រូវបានឃើញវិបស្សនាមានបរមត្ថមកជាអារម្មណ៍ឃើញទេវិបស្សនាគឺមិនមែនជាធាតុប្រែប្រួលទេមិនមែនវិបស្សនារបស់អ្នកនោះទេណាវិបស្សនារបស់ខ្ញុំផ្សេងរីឯវិបស្សនានៅក្នុងព្រះអភិធម្មដែលបតីបិដកនឹងបានចារមកហ្នឹងគឺវិបស្សនាហ្នឹងគឺជារឿងរបស់អ្នកបរិយ័តផ្សេងប៉ុន្តែវិបស្សនាដែលខ្ញុំនិយាយនេះគឺសំអាងតែនឹងពាក្យមួយម៉ាត់តែប៉ុណ្ណោះគឺមានបរមត្ថមកជាអារម្មណ៍បើវាមានបរមត្ថមកជាអារម្មណ៍ដាច់ខាតធម៌នេះមិនអាចប្រែប្រួលទេបើសិនជាធម៌នេះក៏ជាធម៌ប្រែប្រួលអញ្ចឹងវាត្រូវខ្ទងគ្នាវាអញ្ចឹងធម៌ប្រែប្រួលមិនអាចទៅដឹងធម៌ប្រែប្រួលទេយោស្អីទៅធ្វើជាទូវិបស្សនាពួកបរមត្ថធម៌មានតែពីរទេសង្កតធម៌ហើយនិងអសង្កតធម៌តែប៉ុណ្ណឹងឯទូវិបស្សនាវាជាសង្កតធម៌ណាហើយមិនមែនសង្កតធម៌គឺព្រះនិព្វានព្រះនិព្វានមិនមែនជាទូវិបស្សនាទេឃើញទេហ្នឹងហើយទៅធម៌វាកើតរលត់ដែរទៅវាមានធម៌កើតរលត់ហ្នឹងជាអារម្មណ៍យើងរៀនទៅយើងដឹងអញ្ចឹងអញ្ចឹងមិនថ្មានៅតែเตรียมទីឲ្យរៀនចេញមកក្បាច់គុណប៉ុណ្ណឹងអីយើងមើលដឹងហើយតើមានភ្នែកអ៊ូខុងហ្នឹងដូចមានភ្នែកអ៊ូខុងមើលទៅចេញមកនិមិត្តធ្វើព្រះយូឡាយក៏ដោយថាភ្នែកទឹករបស់អ៊ូខុងមើលទៅឃើញថាកលាខ្លួនហ្មងតែបើភ្នែកអាជ្រូកទេឃើញបីសាយឃើញតែស្រីស្អាតហ្នឹងមានទៅឃើញពិតប្រាកដណាស់ដែរវិបស្សនាជាធម៌ការព្រោះបច្ច័យអស់បច្ច័យក៏រលត់គឺព្រោះអង្គធម៌វិបស្សនាគឺបញ្ញាហើយបញ្ញាគឺជាសោភណចេតសិកជាសង្ខារធម៌ខ្ញុំករណានៅមានការយល់ដឹងតិចតួចសូមលោកចាគ្រូជួយបកស្រាយដោយសេចក្តីអនុគ្រោះផងត្រូវហើយអ្នកសួរយល់អំពីអង្គធម៌នៃវិបស្សនាបានល្អតើនឹងចឹងដូច្នេះមិនមែនជារឿងដែលត្រូវដោះស្រាយសម្រាប់អ្នកសួរទេវិព្រោះអអ្នកសួរយល់ត្រូវហើយថាតួវិបស្សនាគឺជាតួបញ្ញាតួវិបស្សនាបស្សៈហ្នឹងគឺជាតួបញ្ញាដែលឃើញនៅត្រៃលក្ខធម៌វិហ្នឹងគឺវិសេសេណៈដោយវិសេសឃើញដោយវិសេសហ្នឹងគឺថាឃើញផ្សេងអំពីការឃើញដោយសេចក្តីប្រកាន់នៅក្នុងនាមរូបនៃសង្ឃរាជជនណាតលោកគឺជាអ្នកប្រាជ្ញអសរសាស្ត្រលោកមិនដឹងទេថាបរមត្ថធម៌ហ្នឹងយ៉ាងម៉េចមើលលោកពោលទាំងអស់សិតតែជាអសរសាស្ត្រទាំងអស់អត្តន័យវាយ៉ាងម៉េចមានដើមកំណើតនៃពាក្យហ្នឹងយ៉ាងម៉េចណាបើអញ្ចឹងបើវិបស្សនាមានបរមត្ថមកជាអារម្មណ៍សំណួរសួរថាតើវិបស្សនាហ្នឹងទៀងឬក៏មិនទៀងបើសិនជាយើងសំអាងទៅលើគម្ពីរ4ខ្នាតគម្ពីរវិសុទ្ធិមគ្គហ្នឹង
គឺគេថាវិបស្សនានឹងមិនទៀងទេបើនិយាយពីតាមកាពីនឹងវាអញ្ចឹងហើយក៏ប៉ុន្តែយើងមកមើលជាក់ស្ដែងតើធម៌មិនទៀងនឹងវាអាចដឹងធម៌មិនទៀងគ្នាវាដែរទេវាអញ្ចឹងយើងមកមើលជាក់ស្ដែងនេះវិញបើអញ្ចឹងរួមសេចក្តីមកកំពីវិសុទ្ធមៈដែលគេចងក្រងនឹងវាតងតែនឹងមិនក៏នាំគ្នាយើងមកមើលបន្តិចមកកន្លែងនឹងយើងអាចឃើញបានថាមានកន្លែងខ្លះដែលយើងត្រូវយកមកជជែកគ្នាដើម្បីយកមកធ្វើឲ្យវាមានប្រសិទ្ធភាពនៅក្នុងការបដិបត្តិនៅក្នុងបច្ចុប្បន្ននៃជីវិតរស់នៅនេះគុណជាតិម្យ៉ាងដែលអត់តេតិនជាមួយនឹងការគិតទេវាត្រូវតែនៅផុតអំពីការគិតទើបវាអាចឃើញការគិតបានតែអញ្ចឹងវាមានភាពទលំទលាយណាស់ការពិតនេះហើយវាល្អិតសមានបាទបើសិនជាយើងស្ដាប់គ្នាមិនបានទេគឺអាចវិញវល់ពាក្យទាំងអស់នេះស្ដាប់ទៅដូចជាពីរោះរណ្ដំចិត្តណាហើយចំពោះអ្នកដែលមិនមានការសិក្សាដិតដល់អំពីសភាវធម៌ដែលបង្រៀនដោយព្រះបរមគ្រូគឺលងហ្មងពាក្យនេះស្ដាប់ទៅតំណងស្ដាប់ទៅដូចសំណំពីព្រោះវាមានពាក្យធម៌នៅក្នុងហ្នឹងប៉ុន្តែនិយាយផ្សេងជាមិនវាជាគ្រោះក្នុងសាសនាកាន់តែច្រើនឡើងច្រើនឡើងសទ្ធម្មបដិរូបកៈនឹងប្រែថាធម៌ដែលស្រដៀងនឹងព្រះសទ្ធម្មឬយើងហៅថាធម៌ផ្លំហើយសប្តាហ៍ថ្ងៃនេះវាសបោអាហ្នឹងសបោធម៌ផ្លំអាស្តៀងធម៌ស្ដាប់ទៅស្តៀងធម៌ស្ដាប់ទៅដូចធម៌អញ្ចឹងប៉ុន្តែយើងវាអត់មានមូលដ្ឋាននៃការសិក្សាគម្ពីរដីកាឲ្យបានច្បាស់គឺងាយនឹងស្លុងចិត្តងាយកាត់ព្រះពេញដីឡើយព្រោះយើងវាអត់មានអីយើងវាអត់មានអីសោះសម្រាប់គិតពិចារណាថាពាក្យណាជាធัวពាក្យណាមិនមែនជាធัวហ្នឹងហើយតែអញ្ចឹងវាលំបាកអញ្ចឹងបានចាំបាច់មានពេលខ្លះព្រះអង្គឆ្លើយតបទៅសាវកទីរឿងអ្វីដែលជាមន្ទិលរបស់ព្រះសទ្ធម្មហ្នឹងសទ្ធម្មបតិរូបគឺធัวដែលស្រដៀងគ្នានឹងព្រះសទ្ធម្មមិនបានកើតឡើងក្នុងលោកដរាបណាការអន្តរធាននៃព្រះសទ្ធម្មក៏មិនមានដរាបនោះសទ្ធម្មបដិរូបកើតឡើងក្នុងលោកកាលណាអន្តរធាននៃព្រះសទ្ធម្មក៏មានកាលនោះស្ដាប់យល់ទេអញ្ចឹងឲ្យតែធัวស្តៀងធัวមែនតេនការបញ្យល់ធัวស្តៀងធัวមែនតេនមិនទាន់កើតឡើងពេលដរាបណាព្រះសទ្ធម្មមានធัวរបស់ព្រះសម្មាសម្ពុទ្ធនឹងមិនទាន់អន្តរធានទេប៉ុន្តែឲ្យតែអាការបញ្យលស្តៀងធัวប៉ុន្តែខុសសោះហ្នឹងប៉ុន្តែស្ដាប់ស្តៀងធัวនឹងកើតឡើងអាសទ្ធម្មបដិរូបនឹងកើតឡើងព្រះសទ្ធម្មធัวពិតរបស់ពុទ្ធហ្នឹងគឺនឹងអន្តរធានទៅដរាបនោះហ្នឹងព្រះអង្គព្យាកររួចស្រេចឥឡូវយើងឃើញសម័យបច្ចុប្បន្នជាតរូបបពបដិរូបគឺរបស់ដែលស្រដៀងនឹងមាសអាត្មាសាញ់និយាយឡើយហ្នឹងមិនទាន់កើតឡើងក្នុងលោកដរាបណាការអន្តរធាននៃមាសក៏មិនមានដរាបនោះជាតរូបបដិរូបគឺរបស់ដែលស្រដៀងនឹងមាសកើតឡើងក្នុងលោកដរាបណាការអន្តរធាននៃមាសក៏មានក្នុងកាលនេះ
នឹងពីរោះពាក្យព្រះអង្គប្រៀបធៀបមកឃើញទេអញ្ចឹងរបស់ដែលវាស្តៀងមាសកើតឡើងមកវាធ្វើឲ្យមាសហ្នឹងដល់រធានដោយយើងមើលឥឡូវវាច្រឡំគ្នាក្នុងន័យថាស្អីដែលវាស្តៀងមាសហ្នឹងឬក៏ស្នំដែលវាដោះនឹងមាសហ្នឹងវាធ្វើឲ្យអបរស្មីមាសបថវៃធាតធ្វើឲ្យព្រះសទ្ធំធ្វើព្រះសទ្ធំឲ្យអន្តរធានទៅក៏ទេអបោធាតធ្វើព្រះសទ្ធំឲ្យអន្តរធានទៅក៏ទេតេជោធាតធ្វើព្រះសទ្ធំឲ្យអន្តរធានទៅក៏ទេវាយោធាតធ្វើព្រះសទ្ធំឲ្យអន្តរធានទៅក៏ទេមានតែពួកមោក្ខបុរសដែលកើតឡើងក្នុងលោកនេះទើបធ្វើព្រះសទ្ធំនេះឲ្យអន្តរធានទៅបានមនាលកសបៈដូចទូកលិចចុះដោយការផ្ទុករបស់យ៉ាងណាមនាលកសបៈការអន្តរធាននៃព្រះសទ្ធំមិនមែនយ៉ាងនេះទេហ្នឹងហើយអញ្ចឹងកន្លែងនេះព្រះអង្គបញ្ជាក់ថាព្រះសទ្ធំនឹងវិនាសព្រោះដីដូចថាដីស្រដីអញ្ជួយអីចឹងណាដែលធ្វើឲ្យបាត់ព្រះសទ្ធំហ្នឹងមិនមែនទេអបោធាតធាតទឹកដែលទឹកនឹងរហូតដល់ទៅចំនួនជនលិចអីឲ្យបាត់ព្រះសទ្ធំក៏ទេភ្លើងដែលឆេះឲ្យវិនាសព្រះសទ្ធំក៏ទេភ្លើងខ្យល់ព្យុះឲ្យវាដរធានឲ្យវាបាត់ព្រះសទ្ធំក៏ទេមានតែពួកមោក្ខបុរសប៉ុណ្ណោះមោក្ខបុរសគឺថាបុរសទៅទេមកកើតឡើងអត់យល់ពីតម្លៃនៃព្រះសទ្ធំហ្នឹងមកខ្លែងព្រះសទ្ធំហ្នឹងដើម្បីរឿងលៀបសការៈឬក៏មុខលបគេឈ្មោះកិត្តិយសតខ្លួនហ្នឹងឯងអ្នកកុំនិយាយថាព្រះសម្មាសម្ពុទ្ធអស់ទិដ្ឋិព្រះសម្មាសម្ពុទ្ធប៉ះប៉ះទិដ្ឋិមកទំហឹងតែម្ដងបើសិនជាអ្នកមិនទទួលស្គាល់ត្រង់នេះទេចូលទៅមើល3ដកម្ដងទៀតព្រះអង្គធ្លាប់សម្ដែងថានៅពេលដែលភិក្ខុចូលកាន់ព្រះអង្គហើយសរសើរព្រះអង្គថាព្រះអង្គចម្រើនបារមីសុក្រិតក្រៃលែងប្រកបដោយបញ្ញាប្រកបដោយសេចក្តីព្យាយាមប្រកបដោយសិលប្រកបដោយការបរិច្ចាគគឺទានហ្នឹងដោយពវេសដរហ្នឹងហើយព្រះអង្គថាតថាគតចេញសានភ្នោះហ្នឹងមិនមែនតែជាតិនេះទេតថាគតពលីក៏មិនមែនតែជាតិនេះដែរតថាគតមានសេចក្តីព្យាយាមធំក៏មិនមែនតែជាតិនេះដែរតថាគតមានសេចក្តីព្យាយាមតាំងតពីជាតិនោះម្លេះនេះឲ្យឈ្មោះថាប្រកាន់យកខណ្ឌជាបច្ចុប្បន្នជាខ្លួនហើយប្រកាន់យកខណ្ឌជាអតីតមកធ្វើជាខ្លួនមែនដែរទេដែលអាត្មាអញធ្លាប់កើតក្នុងអតីតឥឡូវអាត្មាអញសន្សំបារមីនឹងគ្រប់គ្រាន់មកឥឡូវអាត្មាអញនឹងបានត្រាស់ជាព្រះពុទ្ធមួយអង្គនេះមិនឲ្យឈ្មោះថាជាទិដ្ឋិទេដូចអនុពពីកថាជាដើមនេះបងសំដែងអំពីទានបងសំដែងអំពីសិលបងសំដែងអំពីសក្កៈគឺឋានសួគ៌តែដល់ចុងក្រោយបំផុតបងសំដែងអំពីទោសរបស់កាមហើយបើអញ្ចឹងនាំគេទៅកាន់កាមសុខទៅអីបើបំណាច់ថានឹងសំដែងអំពីទោសរបស់កាមនឹងនាំគេទៅកាន់កាមសុខទៅអីមិនមែនមានន័យថាអស់ទិដ្ឋិទេប៉ុន្តែប្រាប្រាស់ទិដ្ឋិមិនមែនមានន័យថាអស់កិលេសទេតែប្រើប្រាស់កិលេសបានគេឲ្យឈ្មោះថាព្រះសាស្តានោះបើសិនជាមិនមានកិលេសមិនអាចរស់បានទេជីវិតនេះមិនអាចរស់បានដោយអត់មានកិលេសទេយល់ដែរទេដូចព្រះសម្មាសម្ពុទ្ធព្រះអង្គគង់សម្ដែងធម៌យូរទៅព្រះអង្គថាតថាគតឈឺចង្កេះតែបរមត្តធម៌អត់មានចង្កេះទេណាហើយក៏អត់មានឈឺដែរមានតែកាយវិញ្ញាណចុះឈឺចង្កេះមានមកពីណាតថាគតឈឺសីសៈសីសៈមានមកពីណាបើវាត្រឹមតែជារូបបរមត្តប៉ះគប់ជាមួយនឹងផតពៈហើយកាយវិញ្ញាណកើតឡើងអញ្ចឹងតើមានឈឺក្បាលពីណាមកហើយព្រះអង្គប្រាប់ព្រះអានន្ទឲ្យកាលសម្ពុទ្ធដែលមានជាន់4ឲ្យតថាគតហេតុនេះបាន4ជាន់មិនក្រាលតែមួយជាន់ទៅពីព្រោះ4ជាន់ហ្នឹងវាមានភាពស្រួលជាង
នៅពេលដែលព្រះអង្គឃើញសម្ពុតរបស់ព្រះមហាកស្សបៈព្រះអង្គថាសម្ពុតរបស់អ្នកល្អណាស់សម្ពុតរបស់ព្រះអង្គហ្នឹងគឺខូចកដោចកដាចអស់តែអញ្ចឹងមិនដែលបានបដូរសម្ពុតថ្មីទៀតដល់ពេលទៅឃើញសម្ពុតរបស់ព្រះមហាកស្សបៈហ្នឹងមិនមាននរណានៅឃើញបូជាព្រះសោះតែអញ្ចឹងព្រះសម្មាសម្ពុទ្ធពោលថាសម្ពុតរបស់អ្នកល្អណាស់តែការពោលបែបនេះដែលឃើញថាសម្ពុតបានហ្នឹងគឺតលជាអវិជ្ជាយល់ដែរទេប្រកបដោយទិដ្ឋិប្រកាន់ថាជារបស់អ្នកណាឬប្រកាន់ថាជារបស់អញគាត់តែឃើញសម្ពុតល្អប៉ុណ្ណឹងនៅក្នុងលោក6លជិត8ដួងហ្នឹងគឺរាប់យកមួយទេបើអញ្ចឹងសួរថាព្រះសម្មាសម្ពុទ្ធអស់កិលេសដែរទេធម៌5ប្រការនេះថយចុះតែងប្រព្រឹត្តទៅដើម្បីវិនិច្ឆ័យដើម្បីសាបសូននៃព្រះសទ្ធធម៌ធម៌5ប្រការតើដូចម្តេចខ្លះពួកភិក្ខុភិក្ខុនីឧបាសកឧបាសិកាក្នុងសាសនានេះជាអ្នកមិនគោរពមិនកោតក្រែងចំពោះព្រះសាស្តាមួយនឹងអញ្ចឹងពាក្យថាព្រះសាស្តាដែលយើងប្រើនៅក្នុងសាសនានេះយើងប្រើចំពោះតែព្រះបរមគ្រូព្រះសម្មាសម្ពុទ្ធទេណានឹងហើយយើងយកមកប្រើចំពោះបុគ្គលសាមញ្ញធម្មតាថាជាព្រះសាស្តាដែរក្នុងន័យនេះអត់ត្រូវទេយើងប្រើពាក្យថាជាគរុប្រើពាក្យអីផ្សេងឧបជាឬក៏ឧទេសាចារ្យជាពាក្យថាអាចារ្យអីបានហ្នឹងពោះថ្មីថ្មីហ្នឹងឃើញឡើងដល់ព្រះសាស្តាបាត់ទៅហើយជាអ្នកមិនគោរពមិនកោតក្រែងចំពោះព្រះធម៌មួយជាអ្នកមិនគោរពមិនកោតក្រែងចំពោះព្រះសង្ឃមួយជាអ្នកមិនគោរពមិនកោតក្រែងចំពោះសិក្ខាមួយសិក្ខាហ្នឹងគឺធម៌ដែលត្រូវសិក្សាជាអ្នកមិនគោរពមិនកោតក្រែងចំពោះសមាធិមួយមនីលកសបៈធម៌ទាំង5ប្រការនេះឯងថយចុះតែងប្រព្រឹត្តទៅដើម្បីសាបសូន្យនៃព្រះសទ្ធម្មឃើញទេចឹងដែលយើងវារញ៉េរញ៉ៃរាល់ថ្ងៃហ្នឹងវាខ្វះអាហ្នឹងព្រះសទ្ធម្មវិនិច្ឆ័យទៅបើថាយើងជឿជាក់ទៅលើនរណាដែលបរៀនយើងហ្នឹងគឺថាយើងយកធម៌ហ្នឹងយើងចោលគម្ពីរដីកាអស់ហើយយើងចោលពុទ្ធពធព្រះសង្ឃអស់លីងហ្មងយកតែបុគ្គលហ្នឹងជាធម៌បណ្ដោយអាហ្នឹងឯងដែលរញ៉េរញ៉ៃដោយពាក្យថាព្រះអង្គសន្សំបារមីរហូតបានត្រាស់ដឹងក្លាយជាព្រះពុទ្ធបើអញ្ចឹងវាតតែក្នុងហ្នឹងវាមានទួអត្តាមួយដែលពីកាលមុនហ្នឹងអត្តាហ្នឹងវាធ្លាប់មានកិលេសក្រោយមកអត្តាហ្នឹងអស់កិលេសទៅអត្តាហ្នឹងក៏ក្លាយជាព្រះពុទ្ធវាតតែអញ្ចឹងដល់បែបបាននេះគឺជាការវិនិច្ឆ័យទៅតាមបរិយ័តដែលជាក្បួនខ្នាតរបស់ព្រះពុទ្ធសាសនាបើសិនជានិយាយទៅតាមន័យដែលលោកគ្រូបានឃើញទៅវិញគឺថាលោកគ្រូអាកាត់ឆៅតែម្ដងហើយតណ្ណតណៃណាស់អាចស្ដាប់គឺស្ដាប់មិនបានតែម្ដងមិនមែនអាចស្ដាប់បានទេអញ្ចឹងអត់មានទួពុទ្ធៈបុគ្គលទេមានតែពុទ្ធៈគុណជាតិហើយពុទ្ធៈគុណជាតិនេះទៀតសោតមិនមែនជារបស់ដែលមិនធ្លាប់មានទេមិនមែនជារបស់ដែលប្រែក្លាយជាទេដូចថាពីមុនមកព្រះអរហន្តធ្លាប់មានកិលេសឥឡូវព្រះអរហន្តអស់កិលេសវាធ្លាក់ទៅកាន់ការប្រកាន់ថាមានទួអត្តាទួខ្លួនមួយអាស្រ័យបញ្ចខន្ធហ្នឹងឯងដែលវាខំប្រឹងសិក្សាចម្រើនភាវនាទៅដើម្បីបដូរខ្លួនឯងហ្នឹងឲ្យទៅជាបុគ្គលត្រាស់ដឹងឬឲ្យខ្លួនឯងក្លាយទៅជាព្រះអរហន្តហ្នឹងឃើញទេវាមានអត្តាមួយដែលប្រាថ្នាដើម្បីឲ្យខ្លួនហ្នឹងក្លាយជាព្រះអរហន្តហើយដល់ពេលខ្លួនឯងក្លាយជាព្រះអរហន្តខ្លួនឯងដែលធ្លាប់អាស្រ័យនៅជាមួយនឹងកិលេសហ្នឹងវាទៅជាអស់កិលេសឃើញទេបើអញ្ចឹងទាំងអស់នេះគឺខុសទាំងស្រុងទាំងត្រង់
ត្រឡប់មកវិញតើព្រះសម្ណៈគោតមជាព្រះពុទ្ធអរិយទេទេព្រះសម្ណៈគោតមគឺជាសម្មតិពុទ្ធគ្រាន់តែជាព្រះពុទ្ធដោយសន្មតប៉ុណ្ណោះមិនមែនជាបរមត្ថពុទ្ធទេបរមត្ថពុទ្ធគឺជាពុទ្ធៈគុណជាតិដែលមានក្នុងអ្នករាល់គ្នារួចជាស្រេចមានគ្រប់មនុស្សសត្វមិនថាគ្រប់ជនថ្នាក់មិនថានៅក្នុងទីណានៅក្នុងពេលណាមិនថាពីអតីតបច្ចុប្បន្នឬអនាគតទេគឺគ្មានសត្វលោកណាដែលកើតលោកដែលកើតឡើងមកហើយដែលមិនមានការផ្សារភ្ជាប់ជាមួយនឹងពុទ្ធញ្ញាណទេមានពាក្យមួយគេថាគ្មានសត្វណាកន្លងនៅព្រញ្ញាណរបស់ព្រះពុទ្ធបានឡើយពាក្យនេះមិនមែនសំដៅភាពអស្ចារ្យក្នុងភាពជាបុគ្គលប្រាស់ដឹងនឹងវាដឹងគ្រប់តែរឿងទេមិនមែនអញ្ចឹងទេគឺជាការប្រកាសសំដែងនូវគុណជាតិមួយជាខាងក្នុងដែលគុណជាតិមួយនេះវាបានផ្សព្វផ្សាយទៅគ្រប់សពសាទាំងអស់នៅពេលដែលកើតឡើងគឺតែងតែកើតឡើងមកជាមួយនឹងគុណជាតិនៃពុទ្ធធាតនឹងតែម្ដងសពសាទាំងអស់ដែលកើតឡើងគឺដូចជាទំពាំងដូចជាឫស្សីអញ្ចឹងនៅពេលដែលកើតឡើងគឺតែងតែមានលំហនៃពុទ្ធភាពមួយនៅក្នុងខ្លួនរួចជាស្រេចបានជានៅក្នុងសាសនាព្រះមច្ឆរិយធម៌នៃពុទ្ធសាសនាឥឡូវមានការប្រកាន់ខុសគឺសន្សំបារមីដើម្បីបញ្ជូនខ្លួនឯងឲ្យត្រាស់ដឹងឬឲ្យខ្លាយទៅជាព្រះពុទ្ធអីជាដើមអញ្ចឹងតែនេះគឺជាបំណងរបស់អត្តាតែមិនមែនជានិយមធម្មតានៃការប្រកាសសម្ដែងរបស់ព្រះអរិយជនទេរបស់ព្រះវិញ្ញូជនទេលោកគ្រូសំប្រាពាក្យថាព្រះវិញ្ញូជនសិនចុះអញ្ចឹងត្រឡប់មកវិញព្រះពុទ្ធធម៌ប្រសងរតនត្រ័យនេះគឺចែកជា2សម្មតិរតនត្រ័យ1បរមត្ថរតនត្រ័យ1សម្មតិរតនត្រ័យគឺប្រសងដែលបួសនៅក្នុងវត្តកាន់ព្រះវិន័យសិក្សាសិលនិងសមាធិហើយចម្រើនបញ្ញាគឺបត់ពិចារណាព្រះធម៌គឺប្រត្រៃ3ដកក្បួនខ្នាតអាវិយកោអសរបាលីអីហ្នឹងហើយព្រះពុទ្ធគឺព្រះសម្ណគោដំនេះគឺជាសម្មតិរតនត្រ័យដល់ទៅពេលទៅតាមបរមត្ថធម៌ព្រះពុទ្ធព្រះធម៌ព្រះសង្ឃគឺសំដៅដល់បញ្ចខន្ធ1បញ្ចខន្ធចែកជា2ផ្នែកទៀតបញ្ចខន្ធគឺចែកទៅជាវិបាកវិញ្ញាណតាមទ្វារទាំង5មានន័យថាដែលលោកគ្រូហៅថាបញ្ចវិញ្ញាណមិនទាន់បូកបញ្ចូលជាមួយនឹងមនោវិញ្ញាណទេពីព្រោះមនោវិញ្ញាណជាសមិទ្ធផលនៃការចេញអំពីបញ្ចវិញ្ញាណអញ្ចឹងព្រះធម៌និងព្រះសង្ឃដែលជាបរមត្ថៈហ្នឹងគឺទី1បញ្ចវិញ្ញាណទី2គឺចិត្តគិតបញ្ចវិញ្ញាណគឺជាព្រះធម៌ជាបរមត្ថធម៌នៅក្នុងបញ្ចខន្ធនេះប្ររពមកលោកគ្រូប្រមូលសេចក្តីមកគឺថាបញ្ចវិញ្ញាណគឺជាបរមត្ថធម៌មនោវិញ្ញាណមនោវិញ្ញាណដែលជាសមិទ្ធផលរបស់បញ្ចវិញ្ញាណគឺជាសមតិសង្ឃភាពជាយើងដែលជាបច្ចុប្បន្នក្នុងការបានឃើញទាំងបញ្ចវិញ្ញាណទាំងចិត្តគិតកើតឡើងគឺជាបរមត្ថពុទ្ធគឺជាព្រះពុទ្ធពិតប្រាកដពីព្រោះវាបានឃើញគ្រប់យ៉ាងដែលកើតនឹងរលត់យ៉ាងលឿនរហ័សក្នុងទីនេះសធម្មបដិរូបនឹងគឺថាស្ដាប់ទៅស្ដៀងស្ដៀងធរស្ដាប់ទៅដូចធរអញ្ចឹងហ្នឹងហើយប៉ុន្មានទេយូរយូរយូរហ៊ានថាព្រះខុសទៀតទេតែល្បីបន្តិចទៀតហ៊ានថាប្រពុតនឹងក៏ខោដែរហ្នឹងអញ្ចឹងបាននៅក្នុងអត្តកថាបុគ្គលបញ្ញត្តិលោកពោលថាសិស្សក៏បីគោរពគ្រូឲ្យដូចទេវតាគោរពព្រះឥន្ទក៏ប៉ុន្តែមិនក៏បីគោរពគ្រូនឹងឲ្យលើសពីបរតនត្រៃឡើយហើយបើកាលណាដំណើរគោរពលើសបរតនត្រៃហើយអានឹងប្រយ័ត្នព្រោះកុំឲ្យលងខ្លាំងដល់ពេលលងខ្លាំងទៅយើងអត់មានខាតណាទេខាតយើងអត់មានផ្លូវបកក្រោយទេទាំងចិត្តទាំងបេះដូងយើងដាក់ទៅអស់ទៅអស់ឱកាសរៀនធម៌ពិតរបស់ព្រះបរមគ្រូបដោយធម៌ប្រសាសនាមែនទែនយើងឡើងបានរៀនបដោយរៀនទៅធម៌គ្រូបដោយទុកចិត្តខ្លាំងមែនទែនរៀនទៅធម៌គ្រូឡើងរៀនធម៌ពុទ្ធថាយើងកាន់តែនិយាយដោយកាន់តែប្រម៉ូតឲ្យពួកគាត់ទេ
ព្រោះមនុស្សអត់ចេះច្រើនពេកមានពេលខ្លះយើងមិនតាន់ share យើងមិនតាន់អីដូចថាមិនតាន់ល្បីខ្លាំងជួយ share ជួយប្រាប់យូរយូរយូរមនុស្សឃើញកាន់តែច្រើនហើយមនុស្សចូលទៅស្ដាប់ក៏អត់មានអាធនធានសម្រាប់គិតក៏អត់មានវិជាផ្លូវធរនឹងឲ្យវាមានមូលដ្ឋានរឹងមាំដល់ពេលទៅស្ដាប់ទៅពាក្យតំណងតំណងស្ដាប់តំណងមកអាហៅថាសធម្មបដិរូបអានោះតំណងមកដូចធរអញ្ចឹងដូចធរអញ្ចឹងហ្នឹងហើយដល់ពុទ្ធបរិស័ទអត់ដែលរៀនអភិធម្មអត់ដែលរៀនសភាវៈឋានៈកើតរលត់អាណាមិនកើតរលត់ទេយើងមិនដែលដឹងហ៎ដល់ពេលគេនិយាយអញ្ចឹងមកស្ដាប់ទៅតំណងមកនិយាយធ្វើមួយមួយធ្វើអ្នកដូចអ្នកអស់កលេសអញ្ចឹងណាធ្វើទេអាហ្នឹងធ្វើទេមនិលកសបៈធម៌5ប្រការនេះតែងប្រព្រឹត្តទៅដើម្បីតាំងនៅដើម្បីមិនវិនាសមិនសាបសូន្យនៃព្រះសទ្ធធម៌ធម៌ទាំង5ប្រការតើដូចម្តេចខ្លះមនិលកសបៈពួកភិក្ខុភិក្ខុនីឧបាសកឧបាសិកាក្នុងសាសនានេះជាអ្នកគោរពកោតក្រែងចំពោះព្រះសាស្តាមួយជាអ្នកគោរពកោតក្រែងចំពោះព្រះធម៌មួយជាអ្នកគោរពកោតក្រែងចំពោះព្រះសង្ឃមួយជាអ្នកគោរពកោតក្រែងចំពោះសិក្ខាមួយជាអ្នកគោរពកោតក្រែងចំពោះសមាធិមួយមនិលកសបៈធម៌ទាំង5ប្រការនេះឯងតែងប្រព្រឹត្តទៅដើម្បីតាំងនៅដើម្បីមិនវិនាសមិនសាបសូន្យនៃព្រះសទ្ធធម្មសេចក្តីនេះលោកអ្នកផុសបានដកស្រង់ចេញពីសតន្តបិដកសង្យុត្តនិកាយនិទានវគ្គកសបៈសង្យុត្តិ4សទ្ធម្មបដិរូបកសោតទី13បិដកលេខ32ទំព័រ176ហើយថ្មីហ្នឹងមានអ្នកចេញបកស្រាយបខូចបខុសរឿងរ៉ាវរបស់ព្រះសម្ពុទ្ធហើយបើសិនថាយើងមិនធ្វើការបកស្រាយទេវាចេះតែធ្វើឲ្យអ្នកស្ដាប់ដែលមានមូលដ្ឋានទៅចេះតែយល់ខុសថែមទៀតហើយការយល់ខុសនៅក្នុងរឿងហ្នឹងវាជាគ្រោះថ្នាក់សម្រាប់ពួកគេដូច្នេះថានឹងធ្វើការបកស្រាយស្ដាប់នឹងបង្ហាញពីហេតុផលមិនថាអ្នកស្ដាប់ស្ដាប់ទៅហើយគិតយ៉ាងម៉េចទេអាហ្នឹងជារឿងរបស់អ្នករាល់គ្នាទេនៅយុគចុងក្រោយនេះគឺព្រះអង្គអត់មានបានចម្រើនអីទៀតទេពីព្រោះព្រះអង្គចម្រើនអស់ហើយមិនលឿពាក្យពោលមួយថាអ្វីដែលគេធ្វើតថាគាត់ធ្វើឲ្យអស់អ្វីដែលគេធ្វើទាំងបានបានណាផ្លូវដែលគេធ្លាប់ដើរពួកព្រាហ្មណ៍ដែលគេធ្លាប់ធ្វើកិច្ចវត្តអត់បាយក៏ធ្វើអត់ដង្ហើមក៏ធ្វើអស្អីក៏ព្រះអង្គធ្វើអស់ហើយតែអញ្ចឹងនៅពេលនេះព្រះអង្គធ្វើការអធិដ្ឋាននេះឯងគឺថាអាត្មាអញនឹងមិនកោកពីទីនេះទៀតឡើយហើយអត់មានចម្រើនអីទេអញ្ចឹងព្រះសម្មាគោដំកាន់យកនៅការអធិដ្ឋានហើយក៏ចងចិត្តនឹងជាប់ឲ្យនៅនឹងកន្លែងហើយក៏ឈានទៅរកនៃការធ្វើអត្តាឃាតនេះឯងធ្វើឲ្យសេចក្តីប្រកាន់ខ្លួននឹងស្លាប់នៅក្នុងយុគនឹងអញ្ចឹងសម្មាគោដំបានស្លាប់ហើយសម្មាគោដំស្លាប់ហើយសធថាសមណគោដំហ្នឹងយើងអាចហៅឈ្មោះថាសធដ្ឋគោដំបានស្លាប់ហើយអ្នកដែលអ្នកដែលនៅមានជីវិតក្រោយមកទៀតនៅក្នុងថ្ងៃ15កើតពេញបរមីហ្នឹងគឺជាពុទ្ធអង្គនឹងឯងដែលចែងចាំងពីខាងក្នុងជីវិតនឹងមកវិញអត់មានសធដ្ឋទៀតទេក្នុងថ្ងៃ15កើតនោះពេលក្បាលល្ងាចព្រះអង្គចាប់ផ្ដើមកងអាណាបាណសតិដោយយកមូលដ្ឋានចាស់ដែលព្រះអង្គធ្លាប់សាក់នៅពីក្មេងនោះយកអាណាបាមកដដែលឯគាត់នឹងកាច់មូលថាព្រះអង្គអត់បានចម្រើនអាណាបាទេតែនៅក្នុងគម្ពីរពុទ្ធសាសនាបាននិយាយយ៉ាងច្បាស់ថាព្រះអង្គបានចម្រើនអាណាបាណសតិនៅក្នុងបត្រៃបិដកនោះបាននិយាយរៀបរាប់អំពីព្រះសម្ពុទ្ធបានចម្រើនអាណាបាណសតិនៅក្នុងពេលលោកីក្បាលបលុ
ឯគាត់នេះបាននិយាយលៀបពណ៌ថាព្រះអង្គតំណៈគោដមអត់ប្រើអាណាបាយទេគូស័កពួកអាណាបានគេស្អែកស្អែកបានអីផងមិនមែនទេជាពាក្យដែលគាត់ប្រឌិតខ្លួនគាត់នៅក្នុងពុទ្ធសាសនាអត់មាននិយាយបែបហ្នឹងទេតើពុទ្ធគ្រូសាស្ត្រាចារ្យបានអីទៅបកប្រែមកវិញហ្នឹងដល់ចុងក្រោយបំផុតប្ររពឡើងនៅគម្ពីរបត្រៃបៃដក84000ធម្មខណ្ឌត្រឡប់មកវិញហ្នឹងគឺដោយបទជនជាអ្នករៀបចំសម័យព្រះអានន្ទជាអ្នកធ្វើណាគឺថាមិនធ្វើដាច់ខាតបើមិនជាព្រះអរហន្តប្រកបដោយបដិសម្ពាធា4រួមទាំងព្រះអានន្ទមួយផងនេះអត់ទាំងអស់បើអញ្ចឹងលោកគ្រូចាត់ថាជាគម្ពីរមិនគ្រប់លក្ខខណ្ឌឬហៅឲ្យអក្រក់ស្ដាប់ថាគម្ពីរមិនគ្រប់ទឹកនឹងតែម្ដងដើម្បីប្រងាប់ចិត្តអ្នកស្ដាប់ហ្នឹងនិយាយថាបីដកមិនដឹងជាសង្គីជំនឿមកល្មិចផងប្រើភាសាហ្នឹងអាត្មាធ្លាប់ឃើញច្រើនហើយអ្នកដែលចំណូលនិយាយថាគម្ពីរបត្រៃបីដកទុកចិត្តបានដែរបើសង្គីជំនឿមកយូរហើយហើយលក្ខណៈសង្គីជំនឿអ្នកគ្រប់គ្នាដឹងគេថាអញ្ចឹងណាអ្នកនេះចាំខ្លះអ្នកនោះចាំខ្លះយកមកនិយាយអញ្ចឹងយកមកកាច់មូលអញ្ចឹងញោមទោះបីឋានណាក៏ដោយថាបត្រៃបីដកនិយាយថាបត្រៃបីដកយកគេកែយកកលែងនិយាយកលែងយកកឡងមកយូរហើយប្រវត្តិដឹងយ៉ាងណាទេបណ្ដាលអ្នកថាទាំងប្រមាណគ្រឿងនោះមិនដែលឃើញស្បីតែម្នាក់ដែលហ៊ានទៅយកពុទ្ធដីកាដែលមានក្នុងពេលឥឡូវហ្នឹងយកមកបង្ហាញថាតើនេះវាខុសខ្ញុំដែលឃើញទេមិនថាណានិយាយពីបីដកមិនដែរបីដកចេះបីដកយកចេះចង់ចេះយកថាតែអញ្ចឹងពីចម្ងាយទេប៉ុន្តែបើសិនខ្ញុំហ៊ានសួរណាឥឡូវបើអ្នកសង្ស័យអញ្ចឹងមិនច្បាស់ក្នុងចិត្តអញ្ចឹងក៏មិនហានដែរព្រោះប្រវត្តិសាស្ត្រវាពិបាកមែនយើងអាចមានសិទ្ធិសង្ស័យយ៉ាងណាដើម្បីការពារថាមកយើងខុសប៉ុន្តែសូមបង្ហាញតិចមើលតើបត្រៃបិដកត្រង់បន្ទាត់ត្រង់ជួរណាមួយនៅក្នុងពេលហ្នឹងដែលបញ្យល់ដោយហេតុផលហើយយល់ខុសតាមហេតុផលរបស់អ្នកខ្ញុំមិនដែលឃើញមានទេបត្រៃបិដកជួរតាណាចាប់ពីវិន័យបសុវិធម៌ឥឡូវយើងទុកថាពាក្យហ្នឹងមិនដឹងពាក្យបណ្ណាក៏ដោយណាឥឡូវចូលអ្នកមកបង្ហាញដោយហេតុដោយផលដោយការពណ៌ត្រូវដោយហេតុដោយផលសង្គមដោយកតិដោយព្រឹត្តដោយបញ្ញារបស់អ្នកវិខុសល្មិចវាមិនសមមិនអត់មានសបីតែមួយខ្លាចឲ្យរួញប៉ុន្តែបាននិយាយពីចង្ងាយយ៉ាងដល់ស្អីដល់ស្អីដល់បីខោក្បាលអ្នកស្ដាប់ទៀតកុំឲ្យវាចូលគេអនុងតែហ៊ានចូលគេអនុងដល់កន្លែងអស់ហើយញោមបើញោមហ៊ានចូលទៅកាន់បត្រៃបិដោះដូចទៅរំលាយពួកមៀមៀនឹងទីនោះអាត្មាមិនបែងចែកទៅត្រូវមនុស្សអីទេចង់និយាយថាអាការយល់ខុសអាការប្រឡំនេះហៅថាមៀនឹងទីនោះបំផ្លាញអស់ឲ្យតែញោមមានពេលចូលទៅគេបត្រៃបិដោះពេលណាសតិបញ្ញាមកញោមក៏អាចទៅរួចដែរពួកបិដកខ្មែរយើងមានប្រែហើយមានការបញ្យលហើយតែញោមចូលទៅប្រឡប់បាត់បានទេប៉ុន្តែអ្នកស្រុកយើងគាត់ជាក្រហមគាត់រវល់ជាធម្មតាចុះបើលោកយើងមិនព្យាយាមជួយបញ្យលគាត់ទៀតប្រហែលដែរហ្នឹងវាដល់តែចំណុចមួយដែលវាខូចចិត្តមិនឃើញទេពីព្រោះតែគ្នាខូចចិត្តហ្នឹងហើយបានពេលថ្ងៃនេះណាទទួលមធុបាយាសរបស់នាងសុជាតាហ្នឹងបានចែកបាយហ្នឹងមកដាក់មកប៉ែលហ្នឹងនៅពេលហ្នឹងគ្នាអត់ដឹងថាពឹងអីពីព្រោះវាប្រឹងគ្រប់ច្រកអស់ទៅហើយរហូតដល់ទៅដាក់ភាជាអ្នកបដាយតាមទឹកហើយផ្សងថាបើអញត្រាស់ដឹងសូមឲ្យភាជាអ្នកនេះហូរបច្ច្រាស់ទឹកការផ្សងបែបហ្នឹងគឺជាសញ្ញាបញ្ជាក់អំពីអីបញ្ជាក់អំពីភាជាអ្នកខូចចិត្តហើយវាអស់សង្ឃឹមការខូចចិត្តវាកើតចេញអំពីមូលហេតុរបស់វាការខកបំណងដែលនាំឲ្យចិត្តរបស់អ្នកនឹងទៅជាវិបត្តិឬខូចចិត្តគឺការខកដែលកើតចេញពីក្តីប្រាថ្នាទៅក្នុងកាមចង់បានខកចង់បានខកលក្ខណៈចូលនេះយកចូលឲ្យរបូតទៅវិញខកឬថាដើររោវាដើម្បីបានតែខកបែបហ្នឹងគឺវាខកទៅខូចចិត្តកើត
ឲ្យចុះបើព្រះពុទ្ធអង្គយើងនឿយណាយនឹងនឿយណាយប៉ុន្តែធាក់នឹងចេញចេញវាទៅក្នុងវិកខវិញព្រះអង្គមិនបានខូចចិត្តវិបត្តិផ្លូវចិត្តអីទេប៉ុន្តែការអធិដ្ឋាននេះណាដោយស្មារតីបញ្យលនឹងគឺជាចក្ខុវិស័យដ៏មុតស្រួចមួយរបស់ព្រះអង្គដោយព្រះអង្គបានសាក់វិធីអននឹងហើយសាក់ឥឡូវបើវាលែងមានផ្លូវទៀតហ្នឹងដូចឆ្កាតែនេះកុំកើតឆ្កាតែនោះកុំកើតបើមិនមែនជាផ្លូវហ្នឹងតើផ្លូវណាព្រះអង្គច្បាស់លាស់ណាស់ដែលយើងគួរមោទនភាពវិញត្រង់ហ្នឹងថានេះជាភាពនៃអ្នកសំសំពុយត្រាស់ដឹងគឺខុសពីគេអញ្ចឹងសមណៈផ្សេងផ្សេងគេបានទៅអញ្ចឹងទេតែព្រះអង្គទៅអញ្ចឹងកើតអស្ចារ្យណាស់អស្ចារ្យថាព្រះអង្គច្បាស់លាស់រហូតបានព្រះអង្គអធិដ្ឋានណារហូតដល់ហ៊ានអធិដ្ឋានថាបើមិនត្រាស់ដឹងទៀតគឺអត់មានថ្ងៃអត់មានផ្លូវផ្សេងទៀតទេហើយក៏គ្មានណាថាដឹងទៀតដែរសង្ឃនិយាយបានថាគ្មានណាអាចត្រាស់ដឹងទេបើក្រៅពីព្រះអង្គហើយក៏គ្មានផ្លូវផ្សេងទៀតដែរបើធ្វើអស់ហើយវាតល់ច្រកអីណាអត់ទេនៅមើលសាស្ត្រអាមឡើងវិញលោកគ្រូហ៊ានហៅថាព្រះពុទ្ធសាសនាសពថ្ងៃគឺមានទឹកធិជាអធិបតីមានគម្ពីរជាគ្រឿងអំណះអំណាងអាចហៅថាទឹកធិអធិបតីគម្ពីរនិយមឬអាចារ្យនិយមលោកគ្រូសម្ដែងការពិតនៅក្នុងទីនេះគឺលោកគ្រូហៅថាពុទ្ធាធិបតីសច្ចនិយមមានការបានឃើញជាអធិបតីមានការពិតដែលកំពុងប្រកបជាបច្ចុប្បន្នជាគ្រឿងអំណះអំណាងហើយវិយាករដែលលោកគ្រូហ៊ានយកមកធ្វើការអះអាងដល់ម្លឹងគឺវិយាករនៃទ្វារទាំង6នេះឯងគឺថាប្រជាជាទីបំផុតហើយតើវាពិតដូចអ្វីដែលសាស្ត្រាផ្លមម្នាក់នឹងគាត់បានបកស្រាយទេអាត្មាហៅគាត់សាស្ត្រាផ្លមអញ្ចឹងព្រោះអាត្មាមានហេតុផលក្នុងការមើលឃើញទី1ផ្អែមទៅជាក់ងាយនឹងអស់បានផុតទី2អាការនិយាយដែរវាមិនខុសពីពុទ្ធិកាប៉ុន្តែវាពីប្រឆិតបំផុតអាប្រឆិតបន្តិចហ្នឹងគឺថា100ហ្នឹងទី1តាមលំដាប់រហូតទៅដល់99អានកលាច់ខ្ញុំតាមមិនទាន់ខ្ញុំលេខរៀង100 1 2 3 4 5គាត់តាមទៅរហូតត្រូវទៅកលាច់80ឬ90យើងមិនដឹងខុសកលាច់តែមកកាន់បកស្រាយទៅទៅពពុតវិបត្តិផ្លូវចិត្តអីទៅស្មើទាំងគាត់ស្មើអ្នកស្រុកយើងអត់មានមូលដ្ឋានពេលដែលយើងទៅបង្ហាត់បង្ហាញទៅនេះរបស់គាត់កុំឲ្យគាត់ធ្លាក់ទៅអញ្ចឹងគាត់ទៅនិយាយឃើញថាយើងនឹងទើសតោះកុសលចិត្តចូលលក្ខណៈថាទីកាហាយទៅស្អីណាអញ្ចឹងទៅគ្រោះថ្នាក់អត់ដឹងខ្លួនទេស្ដាប់យូរទៅពពុតពធប្រសងក៏មិននៅក្នុងចិត្តដែរអញ្ចឹងអ្នកអាចចូលមកសាកសួរបានអំពីវិយាករដ៏មានជំរឿហើយជាពុទ្ធសាសនាពិតប្រាកដមិនមែនជាពោធិសត្វសាសនាដូចដែលគ្រប់គ្នានាំគ្នាកាន់ហើយដាក់ឈ្មោះថាពុទ្ធសាសនាទេសាសនានិយាយសរសើរចំពោះបារមីដែលខ្លួនឯងអាចធ្វើបាននេះដោយសំអាងទៅលើអត្តាណាតួអត្តានុទិដ្ឋិប្រកាន់ថាអញជាអ្នកធ្វើប្រកាន់ថាអញជាអ្នកត្រាស់ដឹងប្រកាន់ថាអញជាអ្នកបានសម្រេចធម៌ប្រកាន់ថាអញជាអ្នកចម្រើនសេចក្តីល្អដើម្បីធ្វើខ្លួនឯងត្រាស់ដឹងខ្ញុំអត់និយាយអំពីតួអត្តានឹងទេធៀបជាអ្នកធ្វើបានទេខ្ញុំនិយាយអំពីការពិតដែលមានក្នុងទីនេះអត់មានអត្តាទេទោះបីលោកគ្រូប្រាពាក្យថាយើងក៏ដោយក៏ប៉ុន្តែចូលមកស្ដាប់ចូលមកស្រាវជ្រាវនៅពាក្យថាយើងនេះខ្ញុំចង្អុលទៅកាន់អីខ្ញុំអត់បាននិយាយអំពីបញ្ចខន្ធទេខ្ញុំប្រាពាក្យថាយើងនេះគឺមិនមែនជាពាក្យខ្ញុំទៅទៀតវាគឺជាពាក្យដែលព្រះសម្មាសម្ពុទ្ធធ្លាប់ប្រើក្នុងកាលនោះហៅខ្លួនឯងថាតថាគតៈនឹងទៅមកហៅខ្លួនឯងថាតថាគតនឹងតថាគតៈធម៌នឹងហើយវាស្របគ្នាជាមួយនឹងបច្ចមវិជ្ជារបស់សម្ដែងថាចូលមានខ្លួនជាទីពឹងក្នុងទីនេះគឺមានខ្លួនអីទៅបើខ្លួនឯងវាអត់មានក្នុងបញ្ចខន្ធផងនោះដូច្នេះវាមានអ្វីមួយយ៉ាងដែលយើងត្រូវយកមកនិយាយគ្នាក្នុងទីនេះឯងមានលោកគ្រូមានការបានឃើញជាអធិបតីហើយមានការពិតដែលកំពុងប្រកាសជាបច្ចុប្បន្ននេះជាគ្រឿងអំណះអំណាងហើយមានទ្វារទាំង6នេះគឺជាវិយាករច្បងក្នុងទីនេះចនាងដល់ខំវាសនាដែរទេខំវាសនានឹងក៏ធ្លាប់និយាយយ៉ាងដែរបីដកដឹងណាគេម៉េច
ប្រទេសគេតាមក្បាលឬអង់គ្លេសអញ្ចឹងចេះថាអង់គ្លេសគេមានដូចគ្នាអាខ្មែរយើងដឹងបត្រៃបិដកនៅប្រទេសអង់គ្លេសគេមានដែរជាភាសាអង់គ្លេសហើយគេមានគ្រប់ដូចយើងអញ្ចឹងតាំងពីវិន័យបសុតរហូតប្រែតខំវាសនាបានចោទថាអង់គ្លេសគេមានតាមក្បាលគាត់ឯងនឹង110ក្បាលគាត់ណាខ្ញុំមិនអ្នកស្ដាប់អត់ទាន់ណាអឺវិញមិនដឹងជាយ៉ាងណាចឹងណីផងអញ្ចឹងមានត្រូវផ្ដាល់ប្រើក្បាលយើងទាំងស្រុងអូខេការយកស្អីមួយដើម្បីអនុវត្តបានការយកស្អីមួយត្រូវឆ្លងកាត់ក្បាលប៉ុន្តែសំនួរសួរថាស្អីដែលគេយកមកឲ្យយើងហ្នឹងតែយកមកពីណាដល់ពេលមនុស្សម្នាទាំងឡាយលែងអើពើបិដកមានដាក់របស់ខ្លួនឯងកាច់មូលមួយទៀតថាការបំពេញបារមីស្អាតមួយហ្នឹងថាការបំពេញបារមីរបស់ប្រពុតហ្នឹងជារឿងអត់ប្រយោជន៍ខ្ញុំស្គាល់ការបំពេញបារមីជាអ្វីទេហើយខ្ញុំស្គាល់ថាបារមីជាអ្វីទេកុំសូមអ្នកស្ដាប់កុំច្រឡំថាជាមួយនឹងបារមីខ្មែរណាបារមីចូលរូបចូលស្អីណាមែនទេមានអាចចង់អាហ្នឹងខ្មែរផ្សេងអាចូលរូបចេញរូបអាហ្នឹងមែនបារមីទេណាដឹងជាខ្មែរយើងសម័យមុនយល់ថាម៉េចយល់ថាបារមីទៅតែពាក្យថាបារមីនៅក្នុងពុទ្ធសាសនាមាន10ដៃពឹកស្ដាមាន30មានន័យថាក្នុងមួយហ្នឹងបំបែកជា3ថ្នាក់ឧទាហរណ៍អាត្មានិយាយទានមួយអស់តាយើងរាល់គ្នាហ្នឹងអាចមានទានបារមីទានបារមីយ៉ាងម៉េចយល់កើតចេញពីការអាណិតកើតចេញពីការអសូរកើតចេញពីការសង្វេគកើតចេញពីក្តីករណាកើតចេញពីការជ្រះថ្លាបុគ្គលពួកខ្លះក្នុងលោកនេះបានចំណាយចំណាក់របស់របរបាយទឹកនំចំណីកម្លាំងកំហែងចំណេះដឹងរបស់ខ្លួនផ្ដល់ឲ្យអ្នកដតីដោយចិត្តអសូរជាហេតុដោយចិត្តអាណិតជាហេតុដោយករណាជាហេតុរុញច្រានឲ្យអ្នកនឹងត្រូវផ្ដល់របស់ខ្លះដល់អ្នកដតីមិនមែនជាការរកស៊ីមិនមែនជាការដដូគឺជាការឲ្យដោយចិត្តបរិសុទ្ធស្ដាប់ឲ្យតន់អ្នកស្ដាប់អាត្មាក៏ពុំនិយាយពីទានបារមីមួយឲ្យស្ដាប់បារមី10ពង្រីកទៅ30យើងយកមួយមកនិយាយពួកយើងមួយអាចចែកជា3ថ្នាក់តើទាននោះដូចម្ដេចដែរមានការអាណិតជាហេតុមុននឹងអាណិតយើងនិយាយហេតុផលទៀតមុននឹងអាណិតតើស្អីទៅដេកយ៉ាងអាណិតយ៉ាងអត់ទេវាមានហេតុបច្ច័យអូសទាញទៀតគឺការឃើញគេវេទនាអញ្ចឹងទៅណាហេតុបច្ច័យបើកភ្នែកមានចិត្តធ្វើការឃើញគេវេទនាធម្មជាតិនឹងវាទាញឲ្យអាណិតតែអ្នកខ្លះអាណិតទេណានិយាយតែអ្នកខ្លះទេអាណិតអាសូរករណាញាប់ញ័រក្នុងចិត្តមិនដូចឆ្នោះទេក៏ជ្រះថ្លាជ្រះថ្លាមែនអាណិតទេដូចខ្ញុំជ្រះថ្លាជាមួយប្រពន្ធខ្ញុំអាណិតព្រះអង្គឯងព្រះអង្គល្អជាងខ្ញុំផងជ្រះថ្លាជាមួយគ្រូអាចារ្យជាមួយអ្នកមនុស្សល្អអញ្ចឹងខ្ញុំមិនអាណិតគេទេមានសេចក្តីជ្រះថ្លាជាហេតុមានការអាណិតអាសូរជាហេតុជាដើមរុញច្រានឲ្យធម៌មួយទៀតគឺចេតនាចង់ឲ្យថាថាចាកចេតនាបន្ទាប់ពីមានចាកចេតនារុញហេតុហាក់ជាហេតុរុញឲ្យកាយនឹងវិចារត្រូវហុចទៅមិនមែនជាការរកស៊ីមិនមែនជាការដូរអស់តាយើងរាល់គ្នានឹងអាចធ្វើចឹងបានអស់លុយរាប់ម៉ឺនរាប់ពាន់ក៏ដោយក៏មានអ្នកធ្វើអ្នកខ្លះលុបដីលុចការអាត្មាធ្លាប់ជួបប្រទេសគាត់មិនរកស៊ីទេគឺគាត់ចង់ផ្ដោតលើគេមិនសុខចិត្តអស់ខ្លួនឯងមានយ៉ាងដែរណាមានអ្នកខ្លាំងយ៉ាងដែរណាប៉ុន្តែណាញោមយើងបានកម្រិតត្រឹមប៉ុណ្ណឹងស្រឡាញ់ទ្រព្យចង់បានទ្រព្យតែក៏មានចិត្តលះវាបានដែរបាទនោះវាធំជាងវាធ្វើឲ្យលះប៉ុន្តែនៅទានមកលំដាប់ទៀតគឺថាព្រោះតាអណិតគេព្រោះតាអណិតព្រោះតាសោគេជាហេតុសំបីតាដៃជើងនេះក៏កាត់ឲ្យគេបានដែរខ្ញុំទៅរួចទេកុំនិយាយយកគួរបំណាច់ថាចង់ជួយជីវិតគេអូយកត្រូវកាត់ដៃខ្ញុំហ៎មានតាដៃខ្ញុំអាចជួយបានផឹងទៅហ្មងសភាពចិត្តបែបហ្នឹងទៅរួចទេអត់ទេក្តីស្រឡាញ់មានលំដាប់យើងជាប់ចំពោះទ្រព្យប៉ុន្តែមិនស្មើនឹងរាងកាយទេ
សេចក្តីស្រឡាញ់ទ្រព្យធនធានពត់ជំនាញខ្លួនមានប្រព័ន្ធណាក៏មិនស្មើនឹងការស្រឡាញ់កាយដែរដូច្នេះយើងអាចលះអនុបានព្រោះចិត្តស្រឡាញ់យើងវាខ្សោយដល់ពេលមកនេះយើងស្រឡាញ់ខ្លាំងលះបានទេដើម្បីជួយគេឲ្យជារោគត្រូវយកសាច់នៃឯងធ្វើឆ្នាំតាធ្វើបានទេអត់រីរែកភ្លាមរីរែកភ្លាមឃើញអត់តែប្រពន្ធអត់យើងអត់អញ្ចឹងអតីតកាលរបស់ពុទ្ធិស័កអូអញ្ចឹងឯងក៏បានដែរលះបងទាំងប្រពន្ធកូននឹងអវយវៈគេឲ្យឈ្មោះថាឧបបារមីឡើងមកកម្រិតទៀតឧបបារមីត្រឹមតែទ្រព្យធនធានធម្មតាដែលហើយទៅសបីលះបលាំងលះផែនដីមួយក៏ដោយក៏នៅត្រឹមតែជាទានធម្មតាទានបារមីចាំអាត្មាបកស្រាយថាពាក្យបារមីស្អីនិយាយទៅទានទៅនេះចូលដល់អាស្អីដែលខ្លួនស្រឡាញ់ផុតក៏បានដែរទាំងអវយវៈខ្វេះភ្នែកក៏បានដែរឧបបារមីឡើងមកផែនដីមាននេះមានឡះដែរដូនតាយើងលះបង់ជីវិតព្រោះតែចង់ជួយគេក៏មានដែរប៉ុន្តែវាមិនច្រើនវាតិចណាស់វាពិបាកដល់ពេលអាកម្រិតមួយទៀតជីវិតហ្មងជីវិតចង់ក្រោយបរមត្ថបារមីប្រសើរលើប្រសើរប្រសើរលើសលប់បរមត្ថហ្នឹងបរមត្ថបារមីហ្នឹងបារមីគឺជាអ្វីបារមីគឺជាធម៌ដែលបុគ្គលណាសន្សំហើយធម៌នេះនឹងជាដើមទុននឹងជាបាតគ្រឹះនឹងជាមូលដ្ឋានដើម្បីបណ្ដុះសមត្ថភាពនៃសតិបញ្ញាញាណចូលទៅរំលាយនៅអវិជ្ជាក្នុងចិត្តបារមីមានន័យថាជួយចម្លងមានន័យថាគឺថាយើងចង់ដើរកន្លែងណាមួយចង់ដល់កន្លែងណាមួយត្រូវជិះទូកបើយើងអត់កាប់ឈើធ្វើទូកយើងមិនដល់ទេដូច្នេះត្រូវតែកាប់ឈើធ្វើទូកដូច្នេះទូកនេះឈ្មោះថាជាឧបករណ៍ជួយចម្លងបារមីក្នុងន័យទី1បារមីក្នុងន័យទី2មានន័យថាជាប្រភេទធម៌ដែលចូលទៅវាយបំផាក់កំចាត់នូវភាពសៅហ្មងឧទាហរណ៍ដូចចិត្តដូចចាកិចេតនាពេលដែលកើតម្ដងត្រូវធាក់ចោលក្តីកំណាញ់ម្ដងប្រឆាំងគ្នាចិត្តល្អកើតម្ដងញោមញីចិត្តអាក្រក់ម្ដងឃើញទេចាកិចេតនាកើតម្ដងកំចាត់នូវកំណាញ់ម្ដងអាត្មានិយមម្ដងឃើញវាលុបគ្នាទេព្រោះដូច្នេះបានជាធម៌ទាំងអស់នោះឲ្យឈ្មោះថាបារមីវាជួយចម្លងផងវាជួយលុបស្អីដែលជាសក្តិត្រូវរបស់វាផងតាន់ត្រឹងនេះដូចខ្ញុំសលៀងកបិតអញ្ចឹងសលៀងម្ដងជ្រះក្អែម្ដងអាជាតិភ្លឺនៃមុខកបិតហ្នឹងចេញម្ដងអាក្អែត្រូវអស់ម្ដងពន្លឺកើតម្ដងងឹតត្រូវបាត់ម្ដងចាកិចេតនាកើតម្ដងត្រូវទៅវាយបំបាក់នៅឧបាទានបន្តិចម្ដងបន្តិចម្ដងលះពីរបស់ខាងក្រៅលះខាងក្រៅរហូតដល់លះនៅក្តីប្រកាន់មមទាំងស្រុងព្រះសានពុទ្ធបានសន្សំទានបារមី3លំដាប់សីលបារមីខន្តីបារមីមេត្តាករុណាស្អីស្អីវិរិយៈសច្ចៈអធិដ្ឋានឧបេក្ខាគ្រប់30ញោមយើងដឹងជាហេតុជាផលថាបើទៅតាមសាសនាឈ្គួតដែលកាច់មូលនឹងថាបាការបំពេញបារមីជារឿងភូតខកទេតាមពិតធម៌បច្ចុប្បន្នទេដូចថាយើងមានរាងកាយចាំបាច់ទៅបំពេញពីនងមកទៅយើងយកអានឹងឯងមកពិចារណាទៅគ្មានអញមានប្រាណស្អីមើលឃើញធម្មជាតិនឹងអត់មានទោះបីអញ្ចឹងចុះចានឹងមានឯតាបាច់សំអីវិញនោះញោមសួរហេតុផលហើយឆ្លើយដោយស្មោះត្រង់អាឧទាហរណ៍អនុស័យកិលេសទាំងឡាយដែលប្រសានពុតបានសំដាយណាមានច្រើនណាស់ឥឡូវអាត្មាខ្ញុំយកតែមួយណាមុននឹងបញ្យល់ថាអនុស័យកិលេសក្នុងទីនឹងសំដាយយកស្អីអាត្មាគ្រាន់បញ្យល់ពាក្យអនុស័យសិនអនុស័យមានន័យថាស្អីដែលវាធ្លាប់ស្អិតមកហើយវាស្អិតទៅមិនចេះចោលមិនចេះហើយมันងាយនឹងតម្លាក់វាចោលបានគេឲ្យឈ្មោះថាអនុស័យ
ភាសាបាលីថាដេកត្រាំយូរអង្វែងអញ្ចឹងហើយអញ្ចឹងទៀតអញ្ចឹងហើយអញ្ចឹងទៀតឧបមាថាដូចជាតិចូលនៃស្វាយអញ្ចឹងខ្ញុំស៊ីសាច់អស់មែនណាខ្ញុំយកគ្រាប់ស្វាយនៅទៅកប់ដោះមកជូរទៀតកាត់ដាំកាត់ដាំអស់មួយលានដងជូរទៀតសួរមកតាមណាអ្នកគ្រូនេះគិតហាក់ផលតើផ្លែស្វាយដែលយើងស៊ីសាច់អស់ហើយយើងស្មានថាអស់ជូរមែនទេគ្រាប់វាចប់ចប់ដល់ពេលខ្ញុំកប់ក្នុងដីអាលីបាត់ទៀតមែននៅអាលីអស់ដុះចេញមេចេញផ្លែចេញផ្កាកន្លងទៅយូរហើយប្រតិកម្មតាមហេតុបច្ច័យរបស់វាយូរហើយម៉ាស៊ីននឹងធ្វើការយូរហើយតែដល់ពេលទៅចេញផ្លែស្វាយជូរទៀតអាចូលដែលវាតាមទៅមិនឈប់ញុំអាលាវាបេះមិនចេញញុំអនុស័យចាំឧបមាថាឧទាហរណ៍អនុស័យក្នុងទីនោះដែលប្រសំពុនសំដែងឥឡូវថ្មនិយាយតណ្ហាមួយតណ្ហាតណ្ហាដែលជាប្រភពនាំឲ្យមានលោភៈធរការជាប់ចង់បានអលអិតអិតណាអារម្មណ៍យល់ថាស្រួលចង់បានជាប់ឆ្ងាញ់ចង់សบายអាហ្នឹងស្រឹកស្រឹកក្នុងចិត្តរបស់ញោមទោះបីយើងសុចរិតក៏ដោយចង់និយាយថាញោមរកស៊ីអាធម្មតាបានលុយស្រឡាញ់លុយស្រឡាញ់កូនខ្លួនឯងហ្នឹងមានទៅវាយទាត់ភ័ក្រណាគេបានស្រឡាញ់កូនខ្លួនឯងស្រឡាញ់ប្តីស្រឡាញ់លុយឃើញផ្ទះខ្លួនឯងស្អាតស្រឡាញ់ផ្ទះដាក់បាយឆ្ងាញ់ហ្នឹងឆ្ងាញ់ហ៎វិញញោមអាចជ្រាបចិត្តតិចៗជាដើមហ្នឹងមេរបស់វាគឺតណ្ហាណាសំដៅសួរថាតណ្ហាឧទាហរណ៍ដូចតណ្ហាដែលជាអនុស័យមួយបណ្ដាលអនុស័យទាំងឡាយបើយើងកុំសន្សំការកំចាត់វាមករឿយរឿយអត់សន្សំពាក្យដិតទេសាប់សាប់សុខកំចាត់ថ្ងៃហ្នឹងមកកំចាត់បានដែរថ្ងៃហ្នឹងតែហ្មងបត់ជើងស្ដាប់គ្រូឈួនសាប់កំចាត់បានហ្មងបានទេដែលប្រសាពុទ្ធសំដែងថាវាជាប់មកមិនចេះហត់មិនចេះចំចេះហើយនេះឲ្យច្រើនភពកំណើតសង្ឃប់នេះបើក៏មានអានិសង្សអត្តពលនៃការទម្លាក់ចោលតិចវិញនោះវាមិនមែនដាច់ភ្លាមទេវាមិនមែនយកតែបច្ចុប្បន្នភាពនឹងបដិសេធអតីតកាលបារមីនោះសោះអឺយើងគ្រាន់តែគិតថាអាស្អីដែលយើងឃើញថាសំខាន់ចិត្តយើងចង់យើងឃើញថាវាមិនមែនសំខាន់ទៅវាជាស្អីមិនមែនសត្វមិនមែនបុគ្គលផឹងអញ្ចឹងហ៎នៅក្នុងបន្ទប់គ្មានកៅអីក្នុងទូលមុខតែងខ្លួនស្អីនោះឬស្អីថាអនុស័យវាពិបាកអញ្ចឹងសូម្បីតែជាប់ឲ្យមិនដឹងតែខ្លួនជាប់ទៀតទេញោមអាចចង់ណាសួរថៃណាវាដាច់ផឹងបើមិនដោះខាត់ពីអតីតកាលដោយប្រពន្ធណាបើព្រះអង្គកំសំបារមីសាប់កើតមកសុធោធនៈអញ្ចឹងដល់ថ្ងៃនោះគាត់តែចេញស្វែងរកស្អី6ឆ្នាំទៅដែលអតីតកាលមិនសំសោះសាប់ផឹងទៅជាប្រពន្ធភុយតបាត់ហ្នឹងណាអសាវៈអ្នកចូលទៅស្ដាប់ម្ដងអតីតកាលគ្មានទេភាសារិបត់គ្មានសំអីទេមកកលៀនគ្មានសំឯណាអនងក៏គ្មានសំអីណាព្រះមហាកាសបៈអីគ្មានសំអីទេសពក្រងថ្ងៃនោះបានជួបព្រះស្ដាប់ធម្មទេសនាផឹងអញ្ចឹងខ្ញុំស្មានថានិស័យគឺផឹងអញ្ចឹងខ្ញុំឥឡូវស្មានប្រមាណទេស្រួលស្ដាប់វាមិនដូចទាំងស្រងតែវាស្តៀងញោមហ៎បើជើងញោមស្អាតថ្ងៃហ្នឹងណាញោមដើរទៅដួលម៉ូតូធ្លាក់ចូលភក់ប្រឡាក់ទៅញោមឡើងមកវិញញោមលាងទឹកឆាច់អើមអីទេស្អាតវិញហើយមែនទេវាមកថ្មីលឹងលាងទៅវិញក៏បានដែរវាងាយអញ្ចឹងវាមិនមែនជាអនុស័យប៉ុន្តែញោមបើញោមជាក្មេងមួយតាំងពីតូចទៅលាប់មិនចូលចិត្តមួយទឹកដេកតដីដើរតហាខ្ចង់ហានភ្លៀងអាកែលកាន់យើងតិចអានតិចរងថ្ងៃញោមសំមក10ឆ្នាំហើយកែលកាន់កកនេះញោមស្មានញោមទៅមួយទឹកមកប្រងលោតចូលបឹងឡើងវិញស្អាតចឹងហ៎អស់កែលណាលោតចូលទឹកប្រងឡើងមកជ្រះអស់ចឹងហ៎អត់ញោមត្រូវការការដោះយូរដែរ
យកអាការដោះតិចតិចតិចនេះទៅទៅរួចព្រះពុទ្ធអង្គយើងបើកុំនឹងសំអតីតកាលមកណាកុំសំបារមីមកណាហើយស្រាប់តែប្រើជីវិតត្រឹមតែសធធនៈកើតមករៀបការមានប្រពន្ធមានកូននៅក្នុងវាំង29ឆ្នាំបានចេញបួសចេញបួស35បានត្រាស់ដឹង6ឆ្នាំហើយ6ឆ្នាំអាការទៅដើរធ្វើអីខុសខុសមកកណោនទៀតស្អីគេអង្គុយចំក្រោយប្រហែលថ្ងៃនោះដាច់អនុស័យដែរដាច់អនុស័យដែរទេនឹងនិយាយតែរឿងតនហាវបណ្ដាលអនុស័យទាំងឡាយអតនហានឹងស្រាលជាងគេទៀតនៅមានតថិនៅមានមានអ្នកជាពិសេសមានអ្នកនឹងតថិអវិជ្ជាទៀតណោះតតាមេធំធំទៀតខ្ញុំមកមនុស្សពួកខ្លះមើលទៅដូចអត់ជាប់អីចឹងប៉ុន្តែមានមានអ្នកឃើញទេអានោះខ្លាំងជាងតនហាទៀតអត់ជាប់ទេមិនត្រូវកាអីទេស្អីកុំចង់បានស្អីកុំចង់បានលឿនណៃលឿនណៃណៃប៉ុន្តែប៉ោងធំអញមេគេចង់និយាយដើមអញក្រំបើអញ្ចឹងទៅអញពិសេសពិបាកជាងតនហាទៅទៀតឲ្យដោះល្មិចហោះឥឡូវបើអត់មានអ្នកណានៅសល់តថិទៀតអានោះងុំសំបីតារូបសញ្ញៃជាសัตว์មួយប្រភេទដែលអត់មានរូបរាងអត់មានសល់ស្អីឲ្យយើងមកប៉ះពាល់ស្អីដឹងក្តៅដឹងតែជាក់គ្មានស្រឡាញ់ស្អប់តាមរូបរាងកាយនឹងទេគ្មានចិត្តសោយអារម្មណ៍ដឹងសោកទុក្ខដូចខ្ញុំទេក៏នៅមានអវិជ្ជានៅក្នុងដែរខ្លាំងទេហើយធ្វើម៉េចចំណាយពេលបត់ជើងស្ដាប់ឯងមិនមែនឲ្យស្ដាប់ធម៌ទេតែតាមឯងបដិសេធឯងបដិសេធគុណការសំបារមីរបស់ព្រះពុទ្ធថាជារឿងអត់បានកាយអញ្ចឹងមានអណាគេទៅសំបារមីខ្លួនឯងអត់មានទេញោមគាត់និយាយប្រឡប់និយាយគាត់យកគាត់ទាញសម្មតិធម៌មកច្បល់ជាមួយបរមត្តដូចយកសឡោជូមកច្បល់មួយសឡោកោអញ្ចឹងណាបើញោមស៊ីសឡោមជូញោមដឹងរសនៃសឡោមជូញោមឃើញអានិសងនៃសឡោមជូបើញោមអត់ភពសឡោមជូញោមទៅភ្លុកសឡោកោម្ដងគេថាឆ្ងាញ់ជាងញោមនឹងដឹងរសជាតិនៃសឡោកោយើងនឹងដឹងថាសឡោមជូយ៉ាងម៉េចសឡោកោយ៉ាងម៉េចហើយយើងប្រើវាយ៉ាងម៉េចយើងរករសជាតិរបស់វាយ៉ាងម៉េចចុះបើអាចំភើឈួតនឹងវាយកសឡោមកជូនឹងសឡោកកូនច្បល់ចូលគ្នាយកដៃកឡុកទេចិត្តតែក្អែដៃទេហើយញោមភ្លក់ហ៎ញោមដឹងរសជាតិស្អីទេអត់ទេហេតុអីបានជាគាត់និយាយថាមានអាណាទៅបំពេញបារមីឯណាព្រោះធម្មជាតិនឹងកើតចេញពីហេតុបច្ច័យបែបឯណាចង់និយាយថាប្រពន្ធក៏ធွာដែរដូចថាអញក៏ធွာនេះក៏ធွာនោះក៏ធွာនោះពួកយើងដូចធម្មជាតិអញ្ចឹងណាដូចទឹកហូរទឹកជ្រោះភ្នំតលេអញ្ចឹងមុននឹងមានភ្លៀងវាមានសន្សើមចេញទៅហើយវាស្រូបចេញស្អីវាធ្វើការអីចឹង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 បាទធម្មជាតិនឹងសឹកតែចឹងទាំងអស់ហ្នឹងតើមានសក្តិបកលឯណាទៅធ្វើបារមីអីឲ្យខ្លួនឯងណាទៅឈ្នះធម្មជាតិអ្នកស្ដាប់មិនទាន់អឺតំណងមែនវៃបើប្រពន្ធអងយើងនោះក៏ធម្មជាតិដែរមានសក្តិមានបកលផងតើមានណាទៅបិញបារមីញោមស្ដាប់មិនទាន់ដល់ពេលញោមស្ដាប់មិនទាន់ញោមឃើញថាអឺវាតំណងមែនតាមពិតណាកំពុងតែធ្លាក់ទៅការយល់ខុសថាពេលណាដែលយើងច្បល់កັບចាក់រវាងសមតិកម្មដែលប្រសាមពុទ្ធសម្ដែងនោះជាមួយនឹងបរមត្តធម៌ពេលនោះយើងលែងឃើញថាអានិសងថាការសន្សំបារមីជារឿងចាំបាច់ហើយហើយយើងក៏លែងទទួលស្គាល់ថាប្រពន្ធនឹងមានសន្សំបារមីមកដែរធ្លាប់សន្សំបារមីមិនពិសេសយ៉ាងមិនលើសពីគាត់ពាក់មួកនឹងយ៉ាងមិនដើម្បីបានត្រាស់ដឹងបានវាទាល់តែទៀមទាបបែបនេះក៏លែងឃើញថាវាត្រឹមតែយ៉ាងដែរអូយមិនចាំមានស្អីទេសង្ឃថាសិលហ្នឹងມັນចាំបាច់ត្រូវគិតថាត្រូវរសាស្អីផងតែតាំងចិត្តយ៉ាងខុសទៀតធម្មជាតិនឹងមានណារៀបចំឲ្យណាពួកថាបើខ្ញុំក្តៅចិត្តពេកខ្ញុំគប់ម្ដុំអិតអញ្ចឹងចំកដាលមុខគ្រូនោះគាត់ត្រូវបកស្រាយតាមន័យហ្នឹងដែរមកធម្មជាតិនឹងមានណាគប់ណាអត់មានណាគប់ណាទេធွာទាំងឡាយកើតទៅពីហេតុទៅ
អត់មានអនាគតណាទេយើងទៅរកពោះទៅតែឯងគប់គេអញ្ចឹងឯងឃើញទោអកុសលមិញគប់មិញក៏អកុសលតែចិត្តឯងទៅបន្ទោសគេអញ្ចឹងឯងជាពីលទៅវាយគេអញ្ចឹងគេពងម្ដែងធោះថាទេធម្មជាតិនឹងមានណាធ្វើឲ្យណាអត់ទេធោះនោះវាសិតតែមានហេតុវិញទៅជារំលាយសឡកកសឡមជូចតែបំផុតបានសម្រេចបានសម្រេចគោលបំណងរបស់គាត់គឺគាត់ស្មើតាមព្រះទេអញសាស្តាមួយដែរកកវងដែរអ្នកស្រុកយើងអត់មានមូលដ្ឋានពេលដែលយើងទៅបង្ហាត់បង្ហាញទៅពីរបស់គាត់កុំឲ្យគាត់ធ្លាក់ទៅអញ្ចឹងគាត់ទៅជាឃើញថាយើងនឹងទើសតោះអកុសលចិត្តចូលលក្ខណៈថាទីកហាយទៅស្អីណាអញ្ចឹងទៅគ្រោះថ្នាក់អត់ដឹងខ្លួនទេស្ដាប់យូរយូរទៅពុទ្ធបទប្រសងក៏មិននៅក្នុងចិត្តដែរទេបំផុតទៅបីតាគ្រូនោះក៏មិននៅក្នុងចិត្តដែរចាំមើលអេបើធម្មជាតិនោះស្បីប្រពន្ធក៏ស្មើទាំងអញអាគ្រូនោះស្មើទាំងអញរបស់គ្នាគ្រូស្អីថ្ងៃណាមួយក៏មិនចង់ហើយតែអញ្ចឹងអញ្ចឹងជាដើមណាបើយើងឆ្លៀតមកនិយាយរឿងសង្គមទៀតអាចតែពួកគិតទៅអញ្ចឹងមកលវរឿងសង្គមនេះមកនិយាយថានេះពួកមនុស្សអក្រក់មិនធ្វើបាបអ្នកល្អអាចត្រូវធ្វើមិនដោះស្រាយកុំឲ្យពួកយ៉ាងធ្វើបាបនោះល្អបានធ្វើមិនជួយជាតិយើងកុំឲ្យមានគេរស់រឿងអញ្ចឹងលវលកើតទេអ្នកចង់ចង់លវលកើតទេហៅមកគិតរឿងសង្គមរួមមកចេះណាណាឈឺចាក់ណារងគ្រោះឲ្យហៅមកកើតទេអត់ទេ100ចាំ100มันបានទេលោកញោមគិតតែសេះអាការនាំទៅកាច់មូលពុទ្ធដូចកាយ៉ាងស្ដាប់មិនទាន់ចេះទៅណងអត់បានហើយកាច់មូលច្រើនណាស់អាស្មាស្ដាប់ឃើញតាមក៏កាច់មូលដែរលិវិតអត់ដូចថាបើ100អញ្ចឹងណាឡើងដល់កន្លែង70កន្លែងដល់80ត្រូវវិញឡើងដល់90ប្លែក1អាបែបនោះរកខុសកើតដែរមកជប់បកស្រាយតែពីរចំណុចហ្នឹងបានដែរថាការបបិញបោះបារមីបោះប្រសាមពុទ្ធវាចាំបាច់ព្រោះដើម្បីយកវាជាដើមទុនអញ្ចឹងញោមនៅក្នុងពុទ្ធសាសនាយើងបានសម្ដែងអំពីទ្រពទាំង7ប្រការសទ្ធាសីលៈចាគៈសតៈបញ្ញាសទ្ធិអីនោះណាសិលហើយតែបានលោកទុកអាទាំងអស់នោះថាជាទ្រពតាមពិតទៅវាមិនមែនជាទ្រពដោយបាយដោយទឹកទេញោមប្រសិនបើយើងដាក់ទិសដៅថារស់នៅស៊ីស្រួលដេកឆ្ងាញ់ដូច្នេះអាស្អីដែលបំរើបំរាស់ដល់រឿងនោះវាជាទ្រពមែនហើយលុយកាក់អីចឹងព្រោះបំរើដល់បែបនោះដែលពុទ្ធសាសនាទុកនិព្វានគឺជាទិសដៅដើម្បីដល់ថាដល់ទៅចុះមិនមែននិព្វានមានឋានហើយយើងទៅដល់អីទេតែនិយាយសួរដាប់ទេណាដើម្បីដល់បានលុះតែមានដើមទុននេះលុះតែមានដើមទុននេះដើមទុនទាំងអស់ហ្នឹងយកជាបាតជាឈ្នន់ដើម្បីបដិសធម៌មួយទៀតអាត្មាឧបមាយកឧបមាថាបន្ទប់មួយងឹតឆឹងចឹងតើស្អីទៅកំចាត់ងឹតបានក្នុងបន្ទប់ហ្នឹងគឺបលឺប៉ុន្តែសុខបានបលឺពីណាវាតើយើងទៅរៀនសូត្រទៅសំរកឧបករណ៍ធ្វើនេះធ្វើនោះរៀនបច្ចេកទេសដើម្បីសាងពូលបានបើកតាមពូលឲ្យស្រេចងឹតបាត់អស់ចប់កាច់ហើយហើយសួរពូលបានមកពីណាកើតអត់ហេតុទេអត់ទេត្រូវតែសន្សំដើមទុនដូច្នេះក្នុងពុទ្ធសាសនាបានចង្អុលអំពីប្រមាណយ៉ាងហ្នឹងថាជាទ្រពព្រោះដើម្បីបំរើបំរាស់ដល់រឿងនោះមិនមែនទ្រពបាយទឹកទេណាកុំច្រឡំកែលោញោមអ្នកខ្លះយល់ច្រឡំថាអរិយទ្រពស្មានថាបើនរណាមានអាហ្នឹងជួយឲ្យរឿងរកលុយមានបានដល់ពេលបានលុយដូចចិត្តស្អីទេអាតាំងនៅក្នុងសិលឃើញកើតមានបានញោមរកស៊ីមានលុយណាមិនមែនគ្រាន់នៅក្នុងសិលឲ្យរកស៊ីអត់ទេញោមអាចនឹងមានអានិសង្សបុណ្យអីក្នុងជាតិខាងមុខតែបច្ចុប្បន្នតាមរកស៊ីក្រហើយមានសិលណាទៅជួយញោមមានបាននោះវាគ្រាន់តែជួយចេះអើវាមានអានិសង្សដែលបង្កើតនៅផលជាលោកកៃដល់យើងយ៉ាងដែរវាមានដែរឧទាហរណ៍ភាពជាអ្នកដែលត្រូវបានគេស្រឡាញ់រាប់អានច្រើន
គេស្មោះត្រង់ជាមួយមានគេចំណូលចូលចិត្តសាងទំនុកចិត្តជាមនុស្សដែលមិនធ្លាក់ខ្លួនទៅក្នុងទោះទាន់សង្គមអីយ៉ាងជាដើមមកបើថាញោមជាមនុស្សមានសិលរកស៊ីមានគេគេចូលចិត្តអីយ៉ាងណាបែបហ្នឹងឡើងសាក់ឡើងយួរក្នុងន័យត្រឹមត្រូវបែបហ្នឹងប៉ុន្តែកុំច្រឡំតែអញគ្រាន់តែប៉ាណាទេប៉ាតាវេរមណីរកស៊ីកុំរកស៊ីរៀនកុំរៀនដាច់អាយងាប់ព្រោះទ្រពហ្នឹងអរិយទ្រពហ្នឹងនិយាយថាទិសដៅរបស់ទិសដៅរបស់ពុទ្ធសាសនាចង្អុលបង្ហាញថានៅពីនោះទេដើម3ដុលប្រើពាក្យទ្រពគេត្រូវមានអានិកបានជាទុកហ្នឹងថាជាទ្រពដូចខ្ញុំទិសដៅនៃការស៊ីឆ្ងាញ់ដេកស្រួលអញ្ចឹងស្អីជាទ្រពស្អីក៏ឲ្យតែបំរើដល់ហ្នឹងទ្រពលុយក៏ដោយលៀសក៏ដោយលុយកាក់ធ្វើពីសំណធ្វើពីស្អីក៏ដោយឲ្យតែប្រើក្នុងន័យនឹងបានទ្រពដូចគ្នាដើម3ដុលនឹងបានត្រូវមានអានិកជាទ្រពឃើញទេបើក៏មានសន្សំបារមីស្មានទៅរួចទេដោយអនុសាសន៍ថ្មលើកឡើងអញ្ចឹងគាត់កាច់មូលពុទ្ធិកាព្រះថាមិនចាំបាច់សំបារមីជារឿងអត់ប្រយោជន៍ទៀតផងហើយបានយកសមតិនិងបរមត្តមកច្បល់ចូលនេះជាសឡកកោដើម្បីរំលាយនៅការមើលឃើញថាភាពជាប្រពន្ធជាដើមធ្លាប់ធ្វើអីរឿងនោះត្រូវចាំបាច់ធ្វើប៉ុណ្ណាធម៌ទាំងឡាយមានហេតុបច្ច័យយ៉ាងណាឃើញបដិសេធទេអត់មើលឃើញទេប្រពន្ធខ្ពស់ជាងខ្លួនយ៉ាងម៉េចក្រត់បាល់ជាងយ៉ាងម៉េចភាពជាមនុស្សល្អមនុស្សអាក្រក់គឺមាននឹងលោកប៉ុណ្ណាអត់ទេវាតែជាបលធម្មជាតិធម្មជាតិឡប់ទាំងអស់ហើយស្មានថាយ៉ងយ៉ងហ្នឹងហើយដូចសុខាលកាមសុខាលិកានយោបហោចេញបែបអត់មិនក៏មិនទៅមិនក៏មិនទៅព្រោះតែកំណត់ថាធัวទៅជាផ្លូវថាដឹងមិនឯងជាមច្ឆារតិដែលមិនអាចដឹងខ្លួនបាន